បើសិនជាបងបងមានលុយ2000ស្ដើងបងបងចូលចិត្តជិះចូលខេត្តឡើងភ្នំអីចឹងបងបងអាចមកយក Yamaha PG1 នេះបាន025កដាពុនថ្មីបកកេះបងសម្លាញ់ចិត្តបងជាម្ចាស់ដើមទៀតបើសិនជាបងទិញទៅតម្លៃត្រឹមតែ2000ស្ដើងឯងបងអូន free សាក់លេខជូនបងសាក់លេខពេញមួយហើយនឹងថែមកដោថែមមួយសុវត្ថិភាពទៅវិញទៀតបងចង់បងរំលោះក៏បានដែរបងមិនចំណាយលុយសំបីតែ100ខ្មៅក៏បងអាចដកម៉ូតូចេញពីហាងលុយបានដែរសម្រាប់ការបង់រំលោះចាប់ពី50ដុល្លារឡើងទៅអត់យកអ្នកតានីអត់យកលុយក៏អត់យកលុយចូលរួមទេ បងរំលោះបាន25ខេត្តក្រុង មានច្រើនគ្រឿងហើយមានឡើងគ្រប់ពណ៌បងបងស្រឡាញ់ពណ៌មួយណាបងយកពណ៌មួយនឹងទៅរាល់ការបង់រំលោះទាំងអស់អត់ចុះទៅដល់ផ្ទះអត់ចុះទៅដល់កន្លែងការងារអត់សិក្សាយូរទេអ្នកភ្នំពេញសិក្សា1ម៉ោងបានម៉ូតូជិះអ្នកខេត្តសិក្សាមួយថ្ងៃបានម៉ូតូជិះសម្រាប់បងបងណាដែលគាត់ចង់បង់រំលោះស៊ីថ្ងៃស៊ីខែធ្វើស្រូវធ្វើស្រែចការអាចបង់រំលោះបានទាំងអស់សម្រាប់ឯកសារអ្នកធ្វើការទៀមទាតែ3មុខឯងអត្តញ្ញាប័ណ្ណសភៅគ្រួសារនិងកតាបច្ចៈបខែបើសិនជាមានកតាបច្ចៈបខែទៀមទាតែ2មុខឯងសម្រាប់អ្នករកស៊ីអត្តញ្ញាប័ណ្ណសភៅគ្រួសារសិក្សាភ្លាមបានម៉ូតូជិះភ្លាមទិញលុយសុទ្ធក៏បានបង់រំលោះក៏បានដែរចង់ដឹងព័ត៌មានច្បាស់ជាងនឹងអាច chat ចូល page តាម Telegram ឬមួយតាមលេខទូរស័ព្ទខាងក្រៅបានម៉ូតូនេះជិះបានគ្រប់វ័យបងចាស់វ័យក្មេងអីក៏ជិះបានដែរបងបងណាដែលគាត់ចង់បង់រំលោះឬមួយចង់ទិញលុយសុទ្ធ chat ចូល page ឥឡូវហ្នឹងមកមានការ promotion ពិសេស promotion តម្លៃ promotion ថែមកដោទៀតបង។